មហាទេវីបានលាចាកលោកចោលពួកយើងទៅហើយកុំសោកសង្រេងអីព្រះមហារាជគ្មានអ្នកណាម្នាក់កិច្ចពីសេចក្តីស្លាប់បានឡើយវានឹងមានដូចគ្នាថ្ងៃណាមួយធាតុទាំង4នឹងធ្វើចំណីព្រះអគ្គិដូចតែគ្នាសូមព្រះអង្គតាំងព្រះតីឲ្យបានល្អទៅក្រាបទូលហើយពិធីបូជានេះគ្មានអ្វីសល់ក្រៅពីភេទឡើយប៉ុន្តែព្រះមហាទេវីមានភ័ព្វតំណាងហើយលោកបានប្រាប់យើងហើយបើសិនជាមិនធ្វើពិធីពុត្រាកាមិស្ទីនោះទេមហាទេវីនឹងត្រូវបានសោយទីវង្គតបន្ទាប់ពីប្រសូតបានបុត្រ7ថ្ងៃប៉ុន្តែយើងមិនបានរៀបចំពិធីនោះទាល់តែសោះខុសមកពីយើងដែលមិនបានរៀបចំបែបនេះដូច្នេះបានជាមហាទេវីត្រូវស្លាប់គឺជាកំហុសរបស់យើងគឺជាអ្នកខុសអូនយើងទៅណាមង្គលាហេតុអីក៏ព្រះអង្គម្ចាស់ខត់ខ្ញុំម្ចាស់កំពុងតែយាងទៅសុំព្រះមហារាជឲ្យខ្ញុំម្ចាស់មើលថែសិដ្ឋាថាហេតុអីក៏អូនបែរជាមានប្រតិយអាណិតអាសូរអ្នកដែលដណ្ដើមសិទ្ធអូនទៅវិញព្រះអង្គម្ចាស់ទ្រង់តែងតែព្រះតម្រិះបែបនេះបើព្រះអង្គម្ចាស់មានប្រតិយទូលាយត្រូវតែព្រះតម្រិះឲ្យបានវែងឆ្ងាយជាងនេះបន្តិចទៅព្រះពរម្ចាស់ព្រះអង្គត្រូវបើកប្រណេតឲ្យបានវែងឆ្ងាយបន្តិចមែនហើយធ្វើយ៉ាងណាបើខ្ញុំម្ចាស់មើលថែព្រះសុទ្ធៈនោះទ្រង់នឹងនៅក្រោមអាវ៉ាត់របស់ខ្ញុំម្ចាស់នឹងមើលថែទ្រង់នៅក្នុងវិធីបែបនេះទ្រង់នឹងបកគលសិទ្ធឲ្យទេវទត្តទ្រង់នឹងធ្វើអ្វីតាមដែលខ្ញុំម្ចាស់បញ្ជាទ្រង់អាចនឹងចុះចេញពីការស្នងរាជមិនខានប៉ុន្តែបទរបស់ខ្ញុំម្ចាស់ទេវទត្តវិញនឹងត្រូវជាអ្នកបង្កើតច្បាប់នៅព្រះនគរនេះទាំងអស់តែម្ដងអត់ទេលោកចាយើងមិនចង់មើលទៅវានោះទេគឺជាឆន្ទៈរបស់ព្រះជាម្ចាស់ទេព្រះអង្គមនុស្សគ្មានការហាមឃាត់បានឡើយក្រាបទូលប៉ុន្តែយើងអាចហាមឃាត់ខ្លួនឯងបានយើងមិនចង់មើលទៅនរណាម្នាក់ឡើយគឺអ្នកដែលបានយកព្រះមហាទេវីចាក់ចេញឆ្ងាយពីយើងទៅមិនដូចជាព្រះអង្គមានបន្ទូលទេវាគឺជាសង្ខាររបស់ព្រះអង្គមិនមែនជាសុបិនមួយដែលព្រះអង្គនិងមហាទេវីបានសុបិននោះទេមែនទេក្រាបទូលបើព្រះអង្គមិនចាត់ទុកទ្រង់ជារាជបុត្ររបស់ព្រះអង្គទេឲ្យទ្រង់ស្នងរាជពីព្រះអង្គយ៉ាងម៉េចទៅហេតុអីព្រះអង្គទ្រង់ភ្លេចថាទ្រង់ជាចំណែកមួយនៃមហាទេវីទ្រង់គឺជាអ្នកស្នងរាជព្រះមហាទេវីបានប្រសិទ្ធទ្រង់មកហើយពេលនេះមហាទេវីបានលាយើងហើយព្រះអង្គយកទ្រង់ដាក់ក្នុងប្រហររបស់ព្រះអង្គតែម្ដងទៅបីទ្រង់ឲ្យដូចជាបីដល់ទៅមើលព្រះភ័ក្ត្ររបស់ទ្រង់ទៅព្រះអង្គនឹងមានអារម្មណ៍ដូចជាមហេសីទេវីទ្រង់កំពុងតែមើលព្រះអង្គក្នុងពេលនេះបំផុតព្រះបិតាបុត្របានសពប្រតិយនឹងគ្នាហើយណាខ្ញុំគិតថាព្រះបុត្រាសិទ្ធិនឹងមិនមានវាសនាចំពោះមេត្តារបស់ទ្រង់ដូចបាននៅលើដើមទ្រូងរបស់បិតានោះទេប៉ុន្តែគួរឲ្យសប្បាយចំពោះទ្រង់ទាំងពីរដែលបានសពប្រតិយនឹងគ្នាព្រះមហាទេវីពិតជាបានសប្បាយប្រតិយណាស់នៅពេលដែលទតឃើញបែបនេះមហារាជខ្ញុំម្ចាស់មកទីនេះដើម្បីសុំរបស់ម្យ៉ាង
និយាយទៅមកកលាព្រះនាងគឺជាមហេសីរបស់ព្រះអនុយើងព្រះនាងអាចសុំអ្វីក៏បានដែរតើព្រះនាងចង់បានអ្វីទៅ បាត់របស់ព្រះអង្គ ស៊ីថាត់ ព្រះអង្គខ្ញុំម្ចាស់ចង់មើលថែសិដ្ឋាតណាជាមួយនឹងទេវទត្តឲ្យបាននៅជាមួយគ្នាតើអាចទៅរួចដែរប៉ុន្តែខ្ញុំម្ចាស់ក៏ជាអ្នកមើលថែដែរខ្ញុំម្ចាស់ចង់មានន័យថាខ្ញុំម្ចាស់នឹងមើលថែទ្រង់បាន ប្រជាបតិនៅទីនេះដើម្បីមើលថែស៊ីថាត់ទៅហើយ ប៉ុន្តែព្រះអង្គមានប្រាប់បន្ទូលថាមហាទេវីប្រជាបតិនៅក្មេងជាងខ្ញុំម្ចាស់ហើយខ្ញុំម្ចាស់គួរតែមើលថែព្រះនាងសំព្រះនាងធ្វើអ្វីម្យ៉ាងទៅខ្ញុំម្ចាស់នឹងមើលថែស៊ីថាត់បានហើយព្រះនាងមើលថែខ្ញុំម្ចាស់ក៏បានតែល្អទេ យើងនឹងឲ្យព្រះនាងធ្វើជាអ្នកមើលថែស៊ីថាត់ប៉ុន្តែ អ្វីទៅព្រះមហារាជ យើងមិនអាចប្រឆាំងបំណងមហាទេវីបានទេពីព្រោះថាមហាទេវីចង់ឲ្យប្រជាបតិជាអ្នកមើលថែស៊ីថាត់ ពេលនេះខ្ញុំម្ចាស់នឹងត្រូវតែមើលថែពួកទ្រង់ទាំងពីរហើយ តើមានភាពរំជើបរំជួលអ្វីនៅខាងក្រៅ មហារាជប្រជារាស្ត្រនគរកបិលភ័ក្រកំពុងតែចង់ចូលគាល់ប្រាបត្រាយ៉ាងខ្លាំងក្លាក្រាបទូលព្រះមហារាជមានបណ្ឌិតចាស់ម្នាក់កំពុងតែរងចាំនៅឯទ្វារព្រះរាជវាំងហើយទទួលចង់ចូលគាល់ព្រះអង្គក្រាបទូល គេជានរណា គាត់ប្រាប់ថាជាបណ្ឌិតចាស់ម្នាក់ឈ្មោះអាស្នេក បណ្ឌិតអាស្និកឯងតើគេមកទីនេះធ្វើស្អីទៅគេធ្លាប់ធ្វើជាអាចារ្យនៅនគរសាយ៉ាឌីណាស្ទីហើយគេក៏ជាព្រះគ្រូរបស់បិតាយើងដែរគាត់បានធ្វើការភាវនានៅក្នុងព្រៃហេមពៀនជាច្រើនឆ្នាំមកហើយគេគឺជាអ្នកដែលមានប្រាជ្ញាហើយនឹងកាន់សិលបរិសុទ្ធតើគេនៅណាទៅឲ្យគេចូលមកគាល់ជា